ពីបាររងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យព្រមទាំងក្រុមការងារមានសទ្ធាជ្រះថ្លាបាននាំយកស៊ីម៉ង់ចំនួន20តោនហើយនេះគឺជាលើកទី2ហើយដែលអាយដាមបានយកស៊ីម៉ង់មកប្រគេនដល់ព្រះសង្ឃដែលគង់នៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃពុធ9រោចខែពិសាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី5ខែឧសភាឆ្នាំ2021នៅក្នុងថ្ងៃនេះពុទ្ធបរិស័ទបានអញ្ជើញមកពីក្រុងសិរីសុផាន់ខេត្តបន្ទាយមានជ័យមានសទ្ធាជ្រះថ្លាបានថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តនិងចូលរួមវិស័យកសាងផ្សេងៗក្នុងនោះអាយុដំកឹងវណ្ណៈពីបារងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យព្រមទាំងក្រុមការងារ មានសទ្ធាជ្រះថ្លាបាននាំយកស៊ីម៉ង់ចំនួន20តោនហើយនេះគឺជាលើកទី2ហើយដែលអាយដាមបានយកស៊ីម៉ង់មកប្រគេនដល់ព្រះសង្ឃដែលគង់នៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបស្បើងស្រុកពនេព្រះខេត្តបន្ទាយមានជ័យប្រើប្រាស់សូមអនុមោទនាបុណ្យនិងសូមអាយដាមមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចពុទ្ធពរបួនប្រការគឺអាយុវណ្ណៈសុខៈបលៈកើតមានដល់អាយដាមទុកជំទាវនិងក្រុមការងារកុំបីអខានឡើយ ដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់ នឹងចូលរួមចាក់ដី1,506,600ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយសុខខោបញ្ញសៈឧជាយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ